មានទៅអន់អីក្រោយលរិយារៀបការតាមប្រពៃណីស្រាប់តែដែនសនីរកឃើញអ្នកស្អំបេះដូងហើយប្រកាសក្តែងក្តែងបែបនេះលោកអ្នកបានជ្រាបរួចហើយលោកដែនសូនីធ្លាប់ជាសង្សាររបស់លោកប្រជាអរិយៈពេលមួយឆ្នាំមកហើយតែមានឈ្មោះត្រឹមជាសង្សារប៉ុណ្ណោះហើយចំណងស្នេហ៍នេះក៏ត្រូវបានកាត់ផ្តាច់ដោយសារការរស់នៅមិនចុះសម្រុងនឹងគ្នាយ៉ាងណាក្រោយពីបែកគ្នាមិនទាន់បានប្រមាណផងអ្នកនាងលោកប្រជាក៏មានទំនាក់ទំនងស្នេហាជាមួយនឹងលោកប៉ូលីសស្រស់សង្ហាម្នាក់មានឈ្មោះថាកំហៀងហើយជាតាមរយៈការស្រឡាញ់គ្នាយល់ចិត្តយល់ថ្លើមគ្នារហូតឈានដល់រៀបការតាមប្រពៃណីកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2021កន្លងទៅថ្មីថ្មីនេះបន្ទាប់ពីរៀបការឃើញថាលោកប្រជានិងលោកប៉ូលីសម្នាក់នេះតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយគ្នាយ៉ាងមានសុភមង្គលទើបតែថ្មីថ្មីនេះពួកគេមានរឿងជាមួយគ្នាបន្តិចបន្តួចដោយសារតែរឿងស៊ីផឹកដែលលោកប៉ូលីសរូបនេះបានសន្យាថាឈប់ទៀតហើយដើម្បីកុំឲ្យភរិយាពិបាកចិត្តងាកមកមើលលោកដែនសនីក្រោយពីបាយគ្នាពីលោកប្រជាហើយក៏រកឃើញអ្នកស្អំបេះដូងថ្មីហើយចុងក្រោយនេះឃើញថាបង្ហាញភាពស្និទ្ធស្នាលជាមួយគ្នាថែមទាំងអះអាងក្តែងក្តែងថាលោកនឹងចុះអេតាសេវលជាមួយគ្នាពេលណាសន្សំលុយបានលោកនឹងការហើយតែកំឡុងពេលនេះអត់តន់នោះទេនៅមើលចិត្តថ្លើមគ្នាសិនក្រៅពីអះអាងបែបនេះក្នុងការឡាយងាកមកមើលសកម្មភាពនៅលើផេករបស់លោកវិញលោកតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយនឹងសង្សាររបស់ខ្លួនតាមរយៈការបង្ហោះរូបថតនិងវីដេអូជាច្រើនផងដែរវីដេអូដែលលោកបានបង្ហោះកាលពីពេលថ្មីៗឃើញថាផ្អែមល្ហែមមិនចាញ់អតីតសង្សាររបស់ខ្លួនគឺអ្នកនាងលើប្រយាឡើយបាទហើយចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា